បងធ្លាប់ឈឺច្រើនឈឺញឹកឈឺញាប់បងភាសាទឹកយិនសិនមើលទៅរយៈពេល10ថ្ងៃចាសុខភាពបងរឹងមាំជាងមុនឈឺដូចមុនទេអត់ទេចាអញ្ចឹងទឹកយិនសិនបងប្អូនចាបើសិនជាយើងមានឪពុកម្ដាយចាស់ចាស់ដែលគាត់អាសាចុករយខ្លួនប្រានឈឺខ្លួនប្រានធ្វើស្រែចំការចុកចកេះចាឈឺតាមកលៈដៃកលៈជើងកលៈក្បាលជង្គង់ណាចាមានអារម្មណ៍ធ្ងន់ខ្លួនចាធីងធងហ្នឹងបងពិសាជាមួយទឹកយិនសិនគាត់ឧស្សាហ៍កោខ្យល់ច្រើនចាស់ចាស់តាមភូមិភាគច្រើនគឺអាសាកោខ្យល់ចាអាសាកោខ្យល់ច្រើនណាចាំបងប្អូនទិញទឹកយិនសិនជូនគាត់ពិសាចាវាជួយសម្រួលដល់ចរន្តឈាមយើងឲ្យដើរស្មើល្អទាំងដង្ហើមទាំងបេះដូងយើងក៏ដើរល្អដែរបងប្អូនទាំងអស់គ្នាបងអាមបាញ់និយាយច្រើនទេញ៉ាំតែទឹកសុទ្ធមែននៅសុខភាពយើងល្អចុះទម្រាំតែទឹកយិនសិនដាំរយៈពេល6ឆ្នាំផ្សំជាមួយសារធាតុផ្សេងផ្សេងរឿងអីថាមិនល្អមែនទេបងចាទឹកយិនសិនចាស់មួយយួរត្រឹមតែតម្លៃ38ទេបងមាន30កញ្ចប់បងពិសាបាន30ថ្ងៃចាហើយសេវាខ្ញុំ free ជូនបងចាថែមជូនថ្នាំដុសធ្មេញឲ្យបងមួយទីបទៀតចាថែមជូនជាមួយនឹងស្លឹកឆ្នោតឲ្យបងមួយស្លឹកចាប់រង្វាន់ម៉ូតូណាបងនេះចារីឯទឹកកិនសិនសេរីថ្មីមួយយួរត្រឹមតែតម្លៃ39ទេចំណុះច្រើនជាងសេរីចាស់មាន30កញ្ចប់ញ៉ាំបាន30ថ្ងៃដូចគ្នាម៉ាក់អ៊ីធ្វើការ free សេវាជូនដូចគ្នាចាថែមជូនស្លឹកឆ្នោតដូចគ្នាប៉ុន្តែអត់បានថែមជូនថ្នាំដុសធ្មេញទេពីព្រោះអីទឹកកិនសិនសេរីថ្មីនេះចាសារធាតុផ្សំថ្លៃជាងសេរីចាស់ណាបងនេះអញ្ចឹងបងប្អូនលោកតាលោកយាយគាត់ធ្លាប់ពិសាជាមួយនឹងសេរីចាស់គាត់ពិសាសេរីចាស់ញ៉ាធ្លាប់ពិសាជាមួយនឹងសេរីថ្មីញ៉ាំសេរីថ្មីទៅណាបងទាំងអស់គ្នាចាទឹកយិនសិនមានពីរប្រភេទសម្រាប់ឲ្យពុកម៉ែបងប្អូនជ្រើសរើស។